ពុកក៏ជូនសារនេះជូនប្រជាជនកម្ពុជាសូមកុំសង្ឃឹមទៅលើការបើកច្រកព្រំដែនកម្ពុជាថៃហើយសូមឲ្យអ្នកទាំងឡាយណា ដែលនាំទំនិញថៃចូលសូមបញ្ឈប់ជាបន្ទាន់ដើម្បីជៀសវាង សមត្ថកិច្ចកម្ពុជានិងសមត្ថកិច្ចថៃគេថាចាប់បាននៅខេត្តកោះកុងឯណានោះសូមកុំបន្តកម្ពុជាមានទំនិញគ្រប់គ្រាន់ដើម្បីនឹងប្រើប្រាស់ផ្ទាល់ខ្លួនហើយមិនចាំបាច់មានទំនិញមកពីប្រទេសដែលគេរឹតត្បិតកម្ពុជាថាគេមានគេលួចរូតពន្ធទំនិញចូលប្រទេសកម្ពុជាអញ្ចឹងទេសូមសហការ ខាងកម្ពុជាក៏ទប់ស្កាត់ខាងកម្ពុជាខាងថៃទប់ស្កាត់ខាងថៃដើម្បីកុំឲ្យទំនិញវាទៅមកហើយកម្ពុជាមានឱកាសផលិតទំនិញរបស់ខ្លួនដើម្បីនឹងធ្វើចូលក្នុងទីផ្សារម្យ៉ាងទៀតអ្នកដែលប្រើប្រាស់ក៏បីលើកទឹកចិត្តប្រើប្រាស់ទំនិញរបស់ប្រទេសកម្ពុជា ឬទំនិញមកពីប្រទេសផ្សេង ជាជាងប្រើប្រាស់ទំនិញមកពីប្រទេសថៃនិយាយយ៉ាងដូចនេះមិនមែនផ្ទុយនឹងក្របខ័ណ្ឌអង្គការពាណិជ្ជកម្មពិភពលោកទេក៏ប៉ុន្តែវាជាជាជំរើសរបស់ប្រជាជនកម្ពុជា មានតែប្រជាជនកម្ពុជាទេដែលជាអ្នកមានសិទ្ធិសម្រេចថាគួរប្រើប្រាស់ទំនិញរបស់អ្នកណា អ្នកនាំចូលច្រើនប៉ុណ្ណាក៏ដោយបើគ្មានអ្នកទិញទេក៏គ្មានអ្នកលក់ដែរបើគ្មានអ្នកទិញទេក៏គ្មានអ្នករត់ពន្ធយកមកដែរអញ្ចឹងទេសូមផ្ញើសារនេះជូនចំពោះប្រជាពលរដ្ឋ